អញ្ចឹងចិត្តប្រំនឹងទៅវាអត់បានទេអញ្ចឹងវាធ្វើឲ្យបងប្អូនពិបាកក្នុងការឆែក primary ម្ដងថា account នឹងវានៅឯណាទេមានវាឆ្លាទៅបងប្អូនទី account របស់ខ្ញុំទៅចង់ឆែកមើលថាតើវានៅយុយចောက်ដូចក្នុងប្រាំមេដអត់ដល់ពេលគាត់ចូលមកត្រង់នឹងឆែកទៅវាអត់ឃើញអញ្ចឹងវីដេអូមួយនេះគឺតាប់ពីដំណោះស្រ័យជម្រាបសួរបងប្អូនអោកគ្នាវីដេអូមួយនេះគឺខ្ញុំមកបង្ហាញអំពីរបៀបនៃការឆែក primary admin ដេសា app clone alone នឹងមានឡោតទៅវាយូហើយគឺវាគាំងឆែក primary របស់តេហិចឹងវីដេអូមិននេះគឺខ្ញុំប្រាប់ពីរបៀបនៃការឆែក virtual ឆែកដល់របៀបណាដើម្បីឲ្យដឹងថា account របស់យើងជាប់ primary ឬនៅហើយនឹងជាប់នៅកន្លែងណាចឹងជិតទូទៅបងប្អូនប្រកបជាចូលមកកាន់ setting ហើយចុចត្រង់កន្លែង access your information នេះទៅវាគាំង អញ្ចឹងចុចប្រနှឹងទៅវាអត់បានទេអញ្ចឹងវាធ្វើឲ្យបងប្អូនពិបាកក្នុងការឆែក primary ម្ដងថា account នឹងវានៅណាទេមានពេលខ្លះទៅបងប្អូនទាំង account របស់ខ្ញុំទៅចង់ឆែកមើលថាតើវានៅយូកដូចក្នុងប្រាំមេរអត់ដល់ពេលគាត់ចូលមកត្រង់ហ្នឹងឆែកទៅវាអត់ឃើញអញ្ចឹងវីដេអូមួយនេះគឺតាប់ពីដំណោះឆ្រៃអញ្ចឹងបងប្អូនមានវិធីច្រើនវិធីទី1គឺបងប្អូនចូលមកកាន់នឹងមកហើយចូលដំបូងវាចេញបែបនេះ នៅពេលដែលវាចេញបែបហ្នឹងបងប្អូនអូសមកក្រោមមកយកត្រង់កន្លែង setting and privacy ហ្នឹងបន្តមកទៀតបងប្អូនចុចកន្លែង privacy សតខាត់ចុចត្រង់ហ្នឹងមកនៅពេលដែលវាចូលមកដល់ត្រង់ហ្នឹងបងប្អូនអូសមកក្រោមយកពាក្យត្រង់កន្លែង access your information ចុចត្រង់ហ្នឹងមួយអញ្ចឹងនៅពេលដែលចូលមកដល់នេះគឺវាចូលមកដល់ត្រង់កន្លែង your primary location នេះហើយដោយសារបងខ្ញុំវាអត់ទាន់ចាប់ primary ទេអញ្ចឹងវាអត់ទាន់ចេញឲ្យទេ ມື້ទៀតបងប្អូនត្រង់នឹងចេញកន្លែង search វាឃើញមានកន្លែងឫសីកន្លែងអីបងប្អូន clear វាទៅឬក៏បងប្អូនចូលមកក្រោមនេះយកពាក្យ login information ហ្នឹងមកបន្តមកទៀតបងប្អូនចុចកន្លែងយក primary location ហ្នឹងមកវាចេញមកត្រង់ហ្នឹងដូចគ្នាទេបងប្អូនអាហ្នឹងគឺវិធីទី1ចំណែកវិធីទី2បងប្អូនចូលមកកាន់ផុសរបស់យើងបន្តមកទៀតបងប្អូនចាប់ផ្ដើម copy link នេះ នេះគឺជា link សម្រាប់ check ខ្ញុំពិបាកបន្តិចបងប្អូនចាំបន្តិចនេះអញ្ចឹងបងប្អូន copy link នេះមកនេះ link link ដែលខ្ញុំដាក់ឲ្យនេះ link នឹងបងប្អូនអាចស៊ែបានដោយខ្លួនឯងឬក៏បងប្អូនអាច copy តពីខ្ញុំក៏បានដែរនេះស៊ែទាំងអស់ហ្នឹងមកហើយ copy វាយកមកផុសនៅក្នុងផុសនៅក្នុង timeline របស់បងប្អូនអញ្ចឹងមកអញ្ចឹងនៅពេលដែលផាសបែបហ្នឹងបងប្អូនអាចចុចចុចផុសវាទៅ តោះវាបែបហ្នឹងបន្តមកទៀតបងប្អូនចុចលើវាហ្នឹងមកចុចត្រង់នឹងមួយមកវានឹងឡូតមកត្រង់កន្លែងយក primary location ដូចគ្នាអញ្ចឹងគឺវិធីទី2ហ្នឹងបងប្អូនអាចយកទៅសាកល្បងបានអញ្ចឹងវិធីហ្នឹងតាផ្ទទៅវាមានច្រើនរបៀបប៉ុន្តែរបៀបទីនេះគឺជារបៀបដែលងាយជាងគេអញ្ចឹងបាទខ្ញុំបង្ហាញដល់បងប្អូនហើយមួយទៀតប៉ិសិនបើក្នុង app clone របស់បងប្អូនវា꺥꺥នៅមុខងាណាមួយដែលបងប្អូនចង់ឆែកអញ្ចឹងបងប្អូនអាចអឺគេថាចង់ឆែកនៅត្រង់មុខងាណាមួយដែលវា អូមាថាវាកាំងនាំមុខងារយោតាម on facebook media ឬក៏ត្រង់ណាមួយអីហ្នឹងអញ្ចឹងបើបើវាកាំងបងប្អូនអាចមានវិធីទៅឆែកវាគឺបងប្អូនចូលមកកាន់ facebook របស់យើងហើយដូចថាដូចដូចថាចុចត្រង់កន្លែងអូមាថាកន្លែង mark complete នេះវាកាំងអញ្ចឹងនៅក្នុងនេះវាកាំងអញ្ចឹងបងប្អូនចូលមកកាន់ facebook ក្នុងជ្រោមរបស់យើងបងប្អូនចូលមកដល់ត្រង់ហ្នឹងបងប្អូនចុចដោកន្លែង web នេះទៅជាអស m មក ទៅដាក់តំណងសាមហើយអ៊ីនថាមកនៅពេលដែលអ៊ីនថាទៅវាចេញតម្រងទូរស័ព្ទឲ្យបងប្អូនហើយអញ្ចឹងបងប្អូន copy link ហើយ copy link នឹងស្មោះវាចេញទូរស័ព្ទវា slow នេះអញ្ចឹងនៅពេលដែលបងចូលមកដល់ដល់ហ្នឹងហើយបងប្អូនចាប់ដើម copy link វាទាំងអស់ហ្នឹងមកយកមកផាសនៅក្នុង timeline របស់យើងហើយយើងផុសវាយើងចុចវាទៅគឺវាចូលមកដល់តងហ្នឹងដូចគ្នាអញ្ចឹងវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនលាលា